ប្រិមិតជាទីមេត្រីច័ន្ទឡាឆេះដុំទាំងព្រឹកក្រុយមានគេបង្ហោះរូបភាពនេះថាយជារូបនាងដោយនាងដាក់យ៉ាងច្បាស់ច្បាស់ថាចាថាតើនារីម្នាក់នេះជាច័ន្ទឡាឬក៏មិនមែននោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នានារីម្នាក់មានរូបរាងពោសម្បោស្រដៀងទៅនឹងតារាជំរៀងលៀងច័ន្ទឡាប៉ែអើក្រហម យុកតុងជិតកម្ពុជាទៅធ្វើជាសម្ពុទ្ធស្លៀកយ៉ាងរំភើយហើយត្រូវបានទំព័រ Facebook មួយដែលមានឈ្មោះថា Biser បានយកទៅបង្ហោះថាគឺជាកញ្ញាលៀងចាន់ឡាស្ថិតនៅក្នុងការស្លៀកពាក់ប្រមាថជាតិសាសនាខ្លួនឯងនេះនារីរូបនោះស្ថិតក្នុងរូបភាពបែខ្នងត្រូវបានទំព័រ Facebook ខាងលើយកទៅបង្ហោះដោយដាក់ចំណងជើងថានាងលៀងចាន់ឡា ធ្វើហូពេកហើយមិនអាយតើទួលយកបានទេបន្តមកក្រោយមានទំព័រ Facebook មួយទៀតដែលមានឈ្មោះថា All Entertainment News បានយករូបភាពដល់ដាលនេះដោយបន្ថែមជាមួយរូបភាពជាច្រើនទៀតក្នុងនោះមានរូបតារាជំរៀងលៀងច័ន្ទឡាផងដែរយកទៅបង្ហោះដោយដាក់ចំណងជើងច្បាស់ច្បាស់ថាតារាជំរៀងឈ្មោះលៀងច័ន្ទឡាធ្វើហូពេកហើយមិនអាយតើទួលយកបានទេលឹងសកម្មភាពបែបនេះ ងែកមុខមើលតារាចម្រៀងលៀងច័ន្ទឡាដោយឃើញគេមូលបង្កាច់ខ្លួនបែបនេះក៏ຕົកមិនសុខចិត្តក៏បង្ហោះសាទាំងប្រឹងនាថ្ងៃទី7ខែមីនាឆ្នាំ2021នេះយ៉ាងដូចនេះថាបើថាចង់លបិពេកណាចង់ជាប់គុកណាចាំគេលែងឲ្យមើលសូមសមាជិកជួយស្រាវជ្រាវរោគមុខអ្នកស្លៀកនេះផងហើយក៏សូមអរគុណម្ចាស់ពេជ្រផងដែរ ថារូបនាងខ្ញុំឬមិនមែនបើច្បាស់ថាមែនចាំជួបគ្នានៅប៉ោះអរគុណប៊ីសឺដោយខេញបែបនេះអ្នកគមត្រូលលៀងចំឡាមួយចំនួនបានចូលទៅខមមិនថាខេញគ្នាពិបាកហើយមុខជន់ថែមទៀតអ្នកខ្លះក៏និយាយថាបើមិនច្បាស់ទេហេតុអីក៏ហ៊ានដាក់ឈ្មោះគេហើយក៏នៅមានពាក្យពេចន៍មួយចំនួនទៀតដែលលើកយកមកបង្ហាញមិនអໍ ចាមើលដំបងពិតជាដូចទៅនឹងលៀងចន្ទឡាមែនតើបងប្អូនប៉ុន្តែការបកស្រាយរបស់ចន្ទឡាគឺមិនមែនជារូបនាងឡើយរូបភាពនេះគឺជានារីផ្សេងដែលហ៊ានយកទងជាតិខ្មែរយកទៅស្លៀកធ្វើជាសម្ពុតបែបនេះការយកទៅស្លៀកបែបនេះហាក់បីដូចជាប្រមាថជាខ្លាំងចំពោះជាតិសាសន៍របស់ខ្លួនឯងហើយមិនដឹងថាអ្នកណែគឺជាអ្នកថតនោះទេ ប tài... co... ានជាដាក់ឈ្មោះលៀងចន្លាបែបនេះអញ្ចឹងមានតែរងចាំមើលទាំងអស់គ្នាហើយលៀងចន្លាក៏កំពុងតែត្រៀមរោគមុខអ្នកដែលបងហោះហើយហើយក៏សំណូមពរដល់សមាជិកស្វែងរោគអ្នកដែលឆ្លៀកទំចិត្តខ្មែរនេះផងដែរចា៎ហើយតេកតងនឹងពរមាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe នឹងរូបកណ្ដឹងនឹងបន្តទទួលបានពរមានថ្មីៗជាបន្តទៀតសូមអរគុណ សោមគោរពលី